បាទរថយន្តស្ទូចដាច់ហ្វាំងផ្អើលរត់ចែកជើងគ្នាបាទរថយន្តស្ទូចដឹកចម្រឹងដែកបានដាច់ហ្វាំងជ្រុលចង្កូតទៅបុកកង់3បណ្ដាលឲ្យក្រឡាប់នៅបុកបាទបន្តបុករះម៉ូតូពីរគ្រឿងទៀតនៅទៅផ្ទប់នឹងជាមួយនឹងផ្ទះល្វែងលោកអីវ៉ាន់2ខ្នងបណ្ដាលឲ្យរងការខូចខាតយ៉ាងណំណំដោយធ្វើឲ្យប្រជាពលរដ្ឋនៅទីនោះនាំគ្នារត់គេចស្ទើរតែមិនទាន់និងសំណាងល្អមិនបង្កឲ្យមានមនុស្សរងរបួសធ្ងន់ធ្ងរទេហេតុការណ៍នោះបាទហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដល់ក្រុមធននោះគឺបង្កឲ្យមានការភ្ញាក់ផ្អើលខាងលើនេះបានកើតឡើងនៅវេលាម៉ោង 2:10 នាទីដល់សៀលថ្ងៃទី24ខែតុលាឆ្នាំ2018នៅចំណុចក្បែរ Stop Adit លូ5តាមបណ្ដោយផ្លូវវែងស្រេងស្ថិតក្នុងភូមិដំណាក់ធំ5សង្កាត់ស្ទឹងមានជ័យទី3ខណ្ឌមានជ័យរាជធានីភ្នំពេញបើតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថានៅពេលកើតហេតុគេឃើញរថយន្តបង្កប្រភេទរថយន្តស្ទូចបានធ្វើដំណើរតាមបណ្ដោយផ្លូវវែងស្រេងទិសដៅពីលិចទៅកើតក្នុងល្បឿនយ៉ាងលឿនខណៈមកដល់ចំណុចកើតហេតុជនសង្ស័យបាទមកហេតុសង្ស័យរថយន្តបង្កដាច់ហ្វ្រាំងក៏ជ្រុលបុកម៉ូតូកង់3ដែលចតនៅលើចិញ្ចើមផ្លូវបណ្ដាលឲ្យក្រឡាប់ផ្ងារជើងមួយចំហៀងហើយបន្តទៅបុកបាទម៉ូតូចំនួន2គ្រឿងចតនៅមុខផ្ទះលោកអីវ៉ាន់នៅគៀបជាប់ជាមួយនឹងទ្វារផ្ទះល្វែង2ខ្នងបណ្ដាលឲ្យរងការខូចខាតយ៉ាងដំណំផងដែរហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ខាងលើនេះមិនបណ្ដាលឲ្យមានមនុស្សរងរបួសនោះទេគណៈដែលប្រជាពលរដ្ឋនៅទីនោះឃើញហេតុការណ៍ព្រៀមព្រៀមក៏បានរត់គេចខ្លួនទាន់ពេលវេលាក្រោយពីកើតហេតុតែកងរថយន្តបង្កបានបើកទ្វារចុះរត់បាទគេចខ្លួនបាត់ស្រមោលដោយបន្សល់ទុកតែរថយន្តបង្កនៅនឹងកន្លែងកើតហេតុបន្ទាប់មកទៀតសមត្ថកិច្ចមូលដ្ឋានក៏បានចុះមកដល់កន្លែងកើតហេតុនិងជួយសម្រួលចរាចរណ៍កុំឲ្យមានការកកស្ទះហើយបានតាក់ទងទៅនឹងមន្ត្រីប៉ូលីសជំនាញមកធ្វើការវាស់វែងយករថយន្តបង្កនិងសម្ភារៈដែលខូចខាតខាងលើទៅរក្សាទុកនៅការិយាល័យចរាចរណ៍ជើងគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញរងចាំការដោះស្រាយតាមផ្លូវច្បាប់បាទអញ្ចឹងអ្វីដែលសំខាន់នោះអ្នកបើកបរខ្វះការប្រុងប្រយ័ត្នដែលគេហៅថាទំហាយទាំរថយន្តនោះគឺมันបានវិនិច្ឆ័យឲ្យបានដដល់នៅលើលក្ខណៈបច្ចេកទេសបាទហើយសំខាន់ទៀតគាត់បើកលឿនបាទបានន័យថាអូផ្លូវរលងគឺជន់ហុយបាទហើយសំណាងដែរมันបង្កឲ្យមានគ្រោះថ្នាក់អញ្ចឹងចំពោះការលក់ដូរក៏យើងសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋនឹងយល់ពីការលក់ដូរបាទសូមឲ្យរឺពីតាមចិញ្ចើមខ្នល់ទៅដាក់ចូលក្នុងផ្ទះខ្លួនឯងវិញល្អជាងបាទហើយម៉ូតូការចតបាទគេថារញ៉េរញ៉ៃតាមផ្លូវគឺបង្កឲ្យគ្រោះថ្នាក់ដាច់យ៉ាងដូចនេះហើយសួរថាបងប្អូនសប្បាយចិត្តទេនៅពេលដែលខ្ទេចខ្ទីម៉ូតូរបស់ខ្លួនឯងបាទទីទីដែលការលក់ដូររបស់ខ្លួនឯងនោះបាទពិតជាមិនសប្បាយចិត្តទេក៏ប៉ុន្តែគឺវាសារបងប្អូននោះធ្វើផែខ្លួនឯងរហូតបាទតែងតែនៅចតចិញ្ចើមថ្នល់នឹងអូអញឯងបាទបងបងម៉ូតូដប់កង់3ឯណោះបាទមួយចំនួនតូចគឺចូលចិត្តថារបៀបហ្នឹងឯងហើយអ្វីដែលបង្កឲ្យមានគ្រោះថ្នាក់កើតឡើងនេះគឺអស់លោកមន្ត្រីកង់3មន្ត្រីម៉ូតូដប់មួយចំនួននោះដែរបាទដែលតែងតែបង្កច្រើនបាទពួកគាត់អេងក្អាងរហូតដល់មួយចំនួនធំប្រកមិញនេះដូចជាល្បីថាវៃនីនឹងមុខពេតបាទឆ្លោះគ្នាបាទពិតជាមោទនភាពបាទសម្រាប់ពួកគាត់ណាបាទ